ប្រំប្រៃប្រំប្រៃអើយអើប្រំប្រៃយើងកើតអីនេះពោះធំប្រំប្រៃអូខេចាហើយប្រំប្រៃហ្មងឆ្នាំហើយប្រំប្រៃហ៎ឆ្នាំហើយ7-10ឆ្នាំហ្នឹងនេះ